ើអ្វីជាវាំងនននៅពីក្រោយរឿងផ្អាកការងារប៉ូលីសខេត្តព្រៃវែងទាំង7នាក់តើសំណុំរឿងនេះអាចបញ្ចប់ត្រឹមនឹងឬយ៉ាងម៉េចគណៈមន្ត្រីជាន់ខ្ពស់អគ្គស្នងការនគរបាលជាតិមួយរូបថាមិនទាន់បញ្ឈប់ត្រឹមនឹងទេលោកកំពុងចាត់ឲ្យជំនាញចុះបើកការស៊ើបអង្កេតបន្តគណៈរឿងស្នងការរងខេត្តព្រៃវែងលោកថៅវ៉ាន់ឌីក៏កំពុងជាប់ពាក់ព័ន្ធករណីមួយផ្សេងទៀតគឺការលក់អាវុធឲ្យជនល្មើសជាប៉ូលីសដើម្បីចេញធ្វើសកម្មភាពប្លន់ឡានតាក់ស៊ីរឿងផ្អាកការងារប៉ូលីសខេត្តព្រៃវែង7នាក់បានខ្លាយទៅជាប្រធានបទយ៉ាងក្តៅគគុកនិងមិនទាន់អាចបញ្ឈប់ការចង់ដឹងចង់ឮរបស់ពលរដ្ឋខ្មែរមួយចំនួនបានឡើយរំលឹកថយក្រោយបន្តិចថាករណីនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិចេញសេចក្តីសម្រេចផ្អាកការងារប៉ូលីសទាំង7នាក់នេះគឺកាលពីថ្ងៃទី20ខែកក្កដាវេលាម៉ោង 20:30 នាទីកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានបើកប្រតិបត្តិការបង្ក្រាបករណីគ្រឿងញៀននៅចំណុចនឹងមុខខ្លោងទ្វារវត្តរោងដំរីស្ថិតនៅសង្កាត់កំពង់លាវក្រុងនឹងខេត្តព្រៃវែងដែលបានខាត់ខ្លួនមុខសញ្ញាសង្ស័យប្រើប្រាស់គ្រឿងញៀន២នាក់ដោយអំពើហិង្សាបង្កឡើងមានរបួសស្នាមចំពោះដើមតងនៃរឿងរ៉ាវផ្អាកការងារបណ្ដោះអាសន្ននេះគឺបណ្ដាលមកពីនគរបាលពាក់ស័ក3ម្នាក់ឈ្មោះទូចធីរ៉ាជាអនុប្រធានការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានចាប់ជនសង្ស័យទាំង២នាក់ទៅស្នងការដ្ឋាននគរបាលខេត្តព្រៃវែងរួចធ្វើទារុណកម្មដោយវាយនិងស្នាប់កំភ្លើងផងឆក់និងដំបងឆក់ផងដើម្បីជំរិតទារលួយ4រៀលរៀលជាថ្នូវនឹងការដោះលែងក្រោយពីព័ត៌មាននេះបែកធ្លាយមន្ត្រីនគរបាលពាក់ស័ក3រូបនេះក៏យកលួយ4រៀលរៀលសងយុវជនរងគ្រោះវិញតែយុវជនរងគ្រោះមិនទទួលហើយសំណុំពរឲ្យចាត់វិធានការចំពោះលោកស័ក3ទុតិយានេះសំណួរសួរថាករណីនេះមើលទៅហាក់ដូចជាជាប់ពាក់ព័ន្ធតែបុគ្គលទុតិយាម្នាក់ប៉ុណ្ណោះតើហេតុអ្វីបានជាមានប៉ូលីស6រូបផ្សេងទៀតត្រូវបានផ្អាកការងារជាមួយគ្នានេះគឺជាចម្ងល់របស់អ្នកលេងបណ្ដាញសង្គមជាច្រើនហើយបានដាក់ជាសំណួរនិងទាមទារឲ្យមានការបកស្រាយឲ្យបានច្បាស់លាស់ប៉ូលីសទាំង7នាក់ដែលបានផ្អាកពីការងារបណ្ដោះអាសន្នរួមមានលោកថោងវ៉ាន់ឌីស្នងការរងទទួលបន្ទុកការងារប្រឆាំងគ្រឿងញៀនលោកពៅជីវុននាយការិយាល័យប្រឆាំងគ្រឿងញៀនលោកទូចធីរ៉ានាយរងការិយាល័យប្រឆាំងគ្រឿងញៀនលោកស៊ីបូនាយផ្នែកការិយាល័យប្រឆាំងគ្រឿងញៀនលោកហេងច័ន្ទរតនាមន្ត្រីការិយាល័យប្រឆាំងគ្រឿងញៀនលោកសៀកច័ន្ទធឿនមន្ត្រីការិយាល័យប្រឆាំងគ្រឿងញៀននិងលោកខុនដារ៉ាស័កមន្ត្រីការិយាល័យប្រឆាំងគ្រឿងញៀនរំលងបានតែមួយថ្ងៃសាលាដំបងខេត្តព្រៃវែងឯណោះវិញបានចេញលិខិតបដិសេធថាមិនជាប់ពាក់ព័ន្ធជាមួយប៉ូលីសគ្រឿងញៀនដែលបញ្ឈរជើងនេះទេអ្នកនាំពាក្យសាលាដំបងខេត្តព្រៃវែងបានបដិសេធថាលោកប្រិយអញ្ញាមិនបានទទួលប្រាក់និងមិនជាប់ពាក់ព័ន្ធជាមួយប៉ូលីសគ្រឿងញៀនក្នុងការដោះលែងជនសង្ស័យទេដោយសារតែប៉ូលីសមិនបានបញ្ជូនសំណុំរឿងមកកាន់តុលាការបន្ទាប់ពីរឿងនេះត្រូវបានលាតត្រដាងនិងដឹងខ្ទោខ្ទារស្ទើរពេញស្រុកខ្មែរលោកឆៃកំដឿនដែលជាអគ្គស្នងការរងនិងជាអ្នកនាំពាក្យអគ្គស្នងការរដ្ឋាភិបាលជាតិបានប្រាប់សារព័ត៌មានក្នុងស្រុកថាករណីប៉ូលីសខេត្តព្រៃវែង7នាក់ដែលដោះលែងអ្នកប្រព្រឹត្តគ្រឿងញៀនជាថ្នូវនឹងលុយនោះមិនទាន់បញ្ចប់ត្រឹមការផ្អាកការងារបណ្ដោះអាសន្នរបស់ពួកគេនោះទេអគ្គស្នងការរដ្ឋាភិបាលជាតិកំពុងតែបន្តនីតិវិធីដោយបើកការស៊ើបអង្កេតបន្តទៀតស្របពេលដែលករណីនេះកំពុងផ្ទុះកម្ដៅខ្លាំងនៅក្នុងចំណោមប៉ូលីសទាំង7រូបដែលនាយឧត្តមសេនីយ៍នេតសាវឿនផ្អាកពីការងារនោះគឺមានប៉ូលីសមួយរូបទៀតត្រូវបានគេទម្លាយថាជាប់ពាក់ព័ន្ធករណីលក់អាវុធឲ្យជនល្មើសជាប៉ូលីសដូចគ្នាដើម្បីចេញធ្វើសកម្មភាពប្លន់ឡានតាក់ស៊ីលោកថោងវ៉ាន់ឌីស្នងការរងនគរបាលខេត្តព្រៃវែងទទួលផែនគ្រឿងញៀនដែលត្រូវបានផ្អាកពីការងារត្រូវបានប្រភពច្បាស់ការក្នុងស្រុកមួយបញ្ជាក់ថាបានជាប់ពាក់ព័ន្ធទៅនឹងការលក់អាវុធឲ្យជនល្មើសជាប៉ូលីសមួយរូបនៅខេត្តព្រៃវែងចេញធ្វើសកម្មភាពប្លន់ឡានតាក់ស៊ីកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019ដោយការលក់អាវុធខុសច្បាប់នេះត្រូវបានលោកថោងវ៉ាន់ឌីស្នងការរងបានលក់ឲ្យជនល្មើសនៅភោជនីយដ្ឋានម្លប់ស្វាយភូមិកំពង់លាវសង្កាត់កំពង់លាវក្រុងព្រៃវែងខេត្តព្រៃវែងកាលពីអំឡុងខែឧសភាឆ្នាំ2019ករណីអំបានម៉ានខាងលើត្រូវបានមហាជនមួយចំនួនសាទរចំពោះចំណាត់ការដ៏មានប្រសិទ្ធភាពរបស់អគ្គស្នងការនគរបាលជាតិក្នុងការដាក់ទោសទណ្ឌទៅលើមន្ត្រីពុករលួយមួយចំនួនជាស្ដែងដូចជាករណីប៉ូលីសទាំង7រូបនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងនេះឯង
ទោះបីជាយ៉ាងណាមហាជននៅតែរងចាំមើលថាតើប៉ូលីសទាំង7រូបខាងលើនេះនឹងមានវាសនាយ៉ាងណាទៀតក្រៅពីការសម្រាប់ផ្អាកការងារបណ្ដោះអាសន្នបន្ទាប់ពីលោកឆាយកំដឿនអគ្គស្នងការរងនគរបាលជាតិថានឹងបន្តនីតិវិធីដោយបើកការស៊ើបអង្កេតទ្រង់ទ្រាយធំទៅលើសំណុំរឿងខាងលើនេះឧបត្ថម្ភធំដោយផាមកាហ្វេមានទីតាំងនៅមុខមន្ទីរពេទ្យកាឡាម៉ែត The La Chicken រសជាតិដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Legend Cape Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិសហការឧបត្ថម្ភដោយក្រុមហ៊ុនដឹកជញ្ជូន Price Star Logistics ផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាគរប្រកបដោយវិជ្ជាជីវៈខ្ពស់ព្រមទាំងទំនុកចិត្តនាំមកគេនៅកម្ពុជាប៉ាត់ថ្មី Royal Dentist ទំនុកចិត្តគុណភាពនិងស្នាមញញឹមមានទីតាំងនៅផ្សារទូពង្រខណ្ឌពោធិ៍សែនជ័យក្រុមហ៊ុន Vitigro នាំចូលផ្ដាច់មុខនៅថ្នាំកម្ចាត់ស្មៅម៉ាក់តារាងឯកទេសកម្ចាត់ស្មៅក្នុងចម្ការនិងស្មៅទីវាលក្តារចុចវៃឆ្លាតជា keyboard ដែលងាយស្រួលប្រើប្រាស់និងវាអសរខ្មែរបានលឿនជាងគេបំផុតក្តារចុចឆ្លាតវៃអាចដោនឡូតបានដោយឥតគិតថ្លៃក្នុងប្រព័ន្ធប្រតិបត្តិការ iOS និង Android ដោយ NPU